តើយើងចាប់ផ្ដើមលេង challenge ទាំងអស់គ្នាអយើងយល់ទេណាបវលកងត្រូវមួយណា គឺបានមួយនឹងមានដូចជា500 1000រំនិងច្រៀងតោះអាយុអ៊ីមុនចាប់ផ្ដើម អត់មានមក បវលនេះបវលនេះ OK នៅស្ងៀមចាំមើលត្រូវអីសូមអរគុណបាទទៅក្រើយទៅក្រើយចែស៊ីអទៅក្រើយទៅក្រើយដើរទៅក្រើយអអអហេងអចាំមើលធ្វើសំឡេងឆ្មាអអមកមកធ្វើសំឡេងឆ្មាមួយសិនអអលឺ មៀវ OK ដល់ទៅក្រោយអាលីតាម្ដងអាលីតាចុចចុចចំកណ្ដាល ដឹងអើយ អចាំមើលអ្វីចេះរំបត់ចាក់ចាក់តោះអរំអចាក់មកជីម្ដងអចាំមើលអីចេះបាន500រៀលអូបើករង្វាន់ឲ្យសិនអើបើករង្វាន់ឲ្យសិន500រៀលយើងចាប់ផ្ដើមជុំទី2អជុំទី2ចុចជុំទី2ហើយអចាំមើលបានអីចេះអរគុណទៀតហើយអទៅក្រោយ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 តទៅទៅទៅក្រោយអជុំទី2អបានអីទៀតហើយរមត់ចាក់ចាក់បាទរមត់ចាក់ចាក់រមរមរម ចាក់ចាក់បានទៅក្រោយអជុំទី2អជុំទី2បានអីចេះអត់អជុំទី2អអមកជីអបានអីគេរមបត់ចាក់ចាក់ទៅក្រោយចាក់ទីម្ដងអអអីចេះអីចេះសូមអរគុណមកទៅក្រោយមកជុំទី3យូអីជុំទី3ហើយយកមើលបានអីចេះបាន500រៀលអូបអូតើអាអានេះធីងអាអាជុំទី3ទាំងអស់គ្នាហើយអត់បានទៅក្រោយអអលីតាអជុំទី3ហើយអចាំមើលបានអីចេះសូមអរគុណជុំទី3អបានអីចេះច្រៀងច្រៀងបាត់ណា1 2 3ច្រៀងបាត់អីក៏បាន1 2 3ច្រៀង ចាក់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 មួយចាក់ល្បីទាំងអស់ចាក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 ់មួយចាក់ល្បីទាំងអស់ បាន OK បាទចន្ទធីជុំទី3អ OK 500រៀលបាទអបអរសាទរតែអញ្ចឹងយើងចូលជុំទី4ហើយបាទជុំចុងបញ្ចប់ហើយអស់ហើយតាមអ្នកណាមានសំណាងបានលុយធំទេបាទរង្វាន់ធំអបាទរង្វាន់ធំបាន1000រៀលជួលម្ដងជួលណាមើលមើល លុយ បានអីវិញបាន500រៀល អូមកប្រុសគ្នាបង តោះជុំចុងក្រោយហើយបានអីវិញអាលីតាបាន1000រៀលអអបាយជីអមើលបាន500រៀលទៀតអអជុំចុងបញ្ចប់ អូជុំទី5ហ្មងទៅ សូមអរគុណបាទអញ្ចឹងកម្មវិធីយើងចប់ប៉ុណ្ណេះជួបគ្នានៅ ពេលក្រោយ វគ្គក្រោយទៀត បាយបាយ បាយបាយទាំងអស់គ្នា។